នាព្រឹកថ្ងៃទី2ខែមករាឆ្នាំ2020អាយដាមម៉ៅតូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់លោកព្រះរាជអាជ្ញាអមសាលាដំបងខេត្តលោកអភិបាលរងខេត្តលោកអភិបាលស្រុកកងកម្លាំងប្រដាប់វុធទាំង3និងមន្ត្រីជំនាញបរិស្ថានបានចុះសំណេះសំណាលនិងសួរសុខទុក្ខប្រជាពលរដ្ឋមានទីតាំងរស់នៅក្នុងតំបន់ការពារធម្មជាតិអូសានជាតិដែលស្ថិតនៅភូមិឆៃលូកឃុំអូសោមស្រុកវាលវែងខេត្តពោធិ៍សាត់ព្រមទាំងបានចូលរួមដោះស្រាយបញ្ហាប្រឈមជូនដល់ប្រជាពលរដ្ឋចំនួន7គ្រួសារអាយដាមម៉ៅតូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានមានប្រសាសន៍ថាឃុំអូសោមគឺជាឃុំដំបូងគេបង្អស់ដែលអាយដាមបានយកបេះដូងក្នុងនាមជាថ្នាក់ដឹកនាំរដ្ឋបាលខេត្តនិងក្នុងនាមក្រុមគ្រួសារតែមួយដើម្បីរួមសុខរួមទុក្ខជាមួយគ្នាចាប់តាំងពីអាយដាមបានមកដឹកនាំយន្តការក្នុងខេត្តពោធិ៍សាត់ប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់ទាំងមូលមានភ័ព្វសំណាងដែលទទួលបាននូវសមិទ្ធផលជាច្រើនពីរាជរដ្ឋាភិបាលក្រោមម្លប់នៃសន្តិភាពដែលរកបានដោយលំអាកក្រុមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដូចជាទំនប់ទី3និងទំនប់ទី5នៅស្រុកភ្នំក្រវាញ់អាយដាមអភិបាលខេត្តបានជំរុញឲ្យអាជ្ញាធរនិងសមត្ថកិច្ចត្រូវចាត់វិធានការដោយគ្មានការលើកលែងចំពោះជនទាំងឡាយណាដែលបន្តការកាប់ទន្ទ្រានដីព្រៃរបស់រដ្ឋធ្វើជាកម្មសិទ្ធិក្រោយពីការចោះត្រួតពិនិត្យជាក់ស្ដែងទីតាំងខាងលើឃើញថាមានផ្ទះប្រជាពលរដ្ឋចំនួន7គ្រួសារដែលបានតាំងទីលំនៅហើយនិងអាស្រ័យផលលើដីក្នុងតំបន់ការពារធម្មជាតិឧទ្យានជាតិស្ថិតក្នុងភូមិឆៃលូកឃុំអូសោមស្រុកវាលវែងខេត្តពោធិ៍សាត់ត្រូវតែរក្សាស្ថានភាពដើមនៃដីរបស់ប្រជាពលរដ្ឋទាំង7គ្រួសារទៅតាមកិច្ចព្រមព្រៀងចាស់ដែលបានធ្វើពីមុនមករវាងអង្គការសម្ព័ន្ធមិត្តសត្វព្រៃនិងប្រជាពលរដ្ឋនៅទីនោះជាមួយគ្នានោះដែរអាយដាមក៏បានផ្ដាំផ្ញើដល់បងប្អូនប្រជាពលរដ្ឋមិនឲ្យមានការពង្រីកផ្ទៃដីដាំដុះនិងសាងសង់លំនៅឋានបន្ថែមទៀតទេអាយដាមម៉ៅតូនិនក៏បានផ្ដល់អង្ករជូនប្រជាពលរដ្ឋដែលបានចូលរួមដោយក្នុងមួយគ្រួសារទទួលបានអង្ករ10គីឡូក្រាមនាពេលនោះផងដែរ